តភ្ជាប់បំភាយនៃពិភពលោកគឺត្រូវបានបំផ្លាញចោលហើយដាក់បំពេញមកវិញពោពេញទៅដោយពពួកបិសាចបេះដូងមនុស្សក្រៅពីនេះពោពេញទៅដោយបិសាចដែលមានជំនាញវិជ្ជាជីវៈដើម្បីទទួលបានវេទមន្តស្ទើរតែទទួលខុសត្រូវលើអំណាចខាងទាំងបីគឺគ្មានមនុស្សណាល្អដូចពួកអរិយនេះទេក្រុងហាងជើតមូលទៅបានបើកទ្វារបេះដូងសឹមសឹមវារីករាយខ្លាំងណាស់នៅក្នុងការស្វែងរកនរណាម្នាក់អ្នកណាដែលមិនមានឲ្យខ្ញុំចំណាយប្រាក់ពិតជាសំណាងណាស់ទាំងពីរបាក់ពិតជាគ្មានចំណាយស្អីទេរត់ឡើងមកដោយខ្លួនឯងបិសាចចង្រៃចង់មកប្រមូលលុយអីចាំមើលក្រុមរបស់នាងតើអ្នកណាខ្លាំងជាងណាទៅបើគ្មានសមត្ថភាពទេឆាប់ចេញភ្លាមណាលោកពូលោកពូទុកចិត្តចុះតាមធម្មតាខ្ញុំមានអ្វីដែលខ្ញុំចង់បានតាំងពីពេលលោកពូមានអំណាចដំបូងលេងស្ងៀមបណ្ដេញសរសៃខួរក្បាលនាំយកសត្វចម្លែកឲ្យខ្ញុំមើលតែពូគេจะส่งคนซีមកជួយមកដំងទៅតើលោកគ្រូទៅពីរជួយបានអត់ហេតុអីក៏មើលមិនឃើញចឹងតើវិធីនេះពួកយើងអាចសត្វចម្លែកជាអាហាររបស់វាទេបៀតបិសាចមកហើយទទួលតែអាយ៉ាអ្នកនាងអាវុធរបស់នាងស្ទើរស៊ីខ្ញុំទៅហើយហេតុអីប្រើពើសាបាននេះកលើយនេះសុទ្ធបិសាចចឹងកូនឯងហ៊ានមកដែរខ្ញុំមិនជាបិសាចទេខ្ញុំគឺសុនក៏បញ្ជូនមកទេអូអញ្ចឹងគឺសុនគាត់បញ្ជូនគ្រូមកមែនទេមែនទេលោកគ្រូរបស់ខ្ញុំនិយាយថាមានសត្វចម្លែងស៊ីមនុស្សហើយឲ្យខ្ញុំមកមើលនឹងតសួរតើលោកគ្រូមានរហស្សនាមអីដែរល្អណាស់ល្បីពេញពិភពលោកមានរហស្សនាមថាព្រះសម្លាប់មនុស្សដើម្បីមនុស្សជួយមនុស្សស្រឡាញ់ចូលចិត្តខ្មោចឃើញខ្លាចគឺស្ដេចគ្រូកាយស៊ីដែលល្បីបំផុតនៅចឹងអស់ចាស់ខ្លាំងណាស់មានបុកវីអីទៀតទេអូវីស្អីទៀតគឺលេខនីតិវិធីអត់មានទេគឺឯងនៅតែមានហេតុអីបានជាសក់ឯងខ្ញុំស្គមជាមួយនឹងសក់បែបហ្នឹងហើយវាពិបាកក្នុងការកាត់ឬក៏យកពូថៅមកកាប់ខ្លាំងណាស់លោកគ្រូរបស់ខ្ញុំធ្លាប់កោឲ្យ7ដងតែបានបរាជ័យទាំងអស់ដោយសារតែនេះជាគោលបំណងរបស់ព្រះហើយខ្ញុំក៏បានសម្រេចចាកចេញពីបញ្ហានេះអូយអាយ៉ាតើអ្វីដែលត្រូវធ្វើយកសាសពលោកគ្រូពួកយើងមិនអាចស្លាប់នោះទេលោកស្រីពិតជាគោរពដល់ព្រះធ្វើល្អបានច្រើនឆ្នាំគោរពពុទ្ធឲ្យបានខ្ជាប់ខ្ជួនចាប់តាំងពីអាក្រក់លោកជាប្រមុខម្នាក់តែងធ្វើអាជីវកម្មអយុត្តិធម៌ខ្លាញ់ប្រឡំផ្ដាច់ការលួចកាត់បន្ថយប្រាក់ឈ្នួលរំលោភស្រីបោះបង់ស្រីខ្ញុំខ្លាចតែសត្វចម្លែកលោកគ្រូខ្ញុំសូមបងសូមជួយសង្គ្រោះជីវិតប្តីខ្ញុំផងបើអាចយកជីវិតខ្ញុំវិញក៏បាននិយាយសុំយើងមានលុយត្រូវការគ្រឿងអលង្ការជាច្រើនហើយគ្រឿងអលង្ការទាំងអស់នោះមិនទិញមកទេគឺគួរតែផ្ដល់អាហាររហូតដល់ពេលនេះលោកនិយាយសមហេតុផលគឺទៅកន្លែងនេះអីអូបិសាចទៅកន្លែងនេះអីឆាប់ប្រជុំវាភ្លាមទៅអាយជួយបងជួយបងជឿបលើជឿបលើជឿបលើយកមិនដៃសាសិតឋាននរកបើកទ្វារចាប់បញ្ចេញមកត្រឹមភ្លាមម៉ែអើយអាយ៉ាជប់លើជប់លើឯងពិតជាបិសាចចេះមែនព្រោះឯងមិនស៊ីខ្ញុំទេខ្ញុំនឹងដល់អាហារឯងស៊ីឯងចូលចិត្តរសជាតិឈីទេខ្ញុំកំពុងតឲ្យខ្ញុំស៊ីពួកនឹងអាហារចាស់របស់ខ្ញុំតើមានរសជាតិឆ្ងាញ់ទេយកយកលេបឯងចូលអើយស្ដេចជីងជូឯងស៊ីមនុស្សអស់ច្រើនហើយឆាប់ត្រឡប់ទៅឋានរបស់ឯងវិញទៅខ្ញុំមិនអាចត្រឡប់ក្រោយវិញបានវិញទេអើយអើយហេតុអីក៏បងជួយមើលកូនផងទៅកូនអាចធ្វើបានមួយទៀតបានតែចោលវិញនោះប្រពន្ធឯងរកមួយទៀតបានបងទៅខាងចាំងកពីនេះខ្ញុំទៅចាប់ការខាងក្បាលវិញឡន់ណាអាយ៉ាឯងពិតជាតាចាស់មែនមិនមិននិយាយមុនចូលទៅទីនោះអាយ៉ាជួយបងជួយបងអាយ៉ាលោកយាយបាច់ខ្លាចទេអាយ៉ាហើយចាំមកលោកដៃធ្វើអីណា លោកគឺជាសង្ឃដែលមិនត្រឹមត្រូវគឺខ្ញុំបានចង់និយាយទេគឺមិនធ្វើខ្ញុំបានទេយើងកំពុងតែចង់ស៊ីសាច់ឯងយើងនឹងសម្រាប់ឯងហេប្រយ័ត្នមានជាតិពុលណាអាយក្តៅខ្លាំងណាស់ក្តៅខ្លាំងណាស់អាយអាយអាយក្តៅប្រពន្ធសម្លាញ់អើយតើបងយើងអាយក្តៅក្តៅមកយកគាត់ចាញ់ខ្ញុំខំជួយនាងណាយោបារមីព្រះពិតជាអស្ចារ្យមែនសាមាសម្ពុទ្ធសាមាសម្ពុទ្ធយ៉ាគេធ្វើកម្មវិធីអីអញ្ចេះបងប្រុសហើយលោកគ្រូកុំហៅខ្ញុំបងប្រុសចឹងហៅចិត្តខ្ញុំអៀនខ្លាំងណាស់ហៀអ្នករាល់គ្នាគ្មានអតិថិភាពមួយទេក៏ប៉ុន្តែឆ្នាំនេះអាយុប្រមាណក៏ដោយបើសិនជាឯងមិនចូលចិត្តវាខ្ញុំហៅថាអ្នករៀនសូត្រក៏បានបងក៏បងទៅលោកគ្រូតើនោះជាខ្មោចអីទៅដូចជំរឿធំគ្រូរបស់ឯងទទួលយកកិច្ចព្រមព្រៀងធំទៅនេះថ្ងៃនេះព្រះរាជាជូស៊ីបានបរិច្ចាគដល់កម្មាយ៉ាងច្រើនគាត់ជួយឧបត្ថម្ភសម្លៀកបំពាក់ដល់នគរលោហានទាំងមូលតើត្រូវការទឹកប្រមាណដើម្បីងូតទេអាយគ្រូអមបងប្អូនបងប្អូនគ្រូតូចហើយលងអីទៀតគឺមានមនុស្សម្នាក់ដល់មិនមានច្រើនទេដែលមានចិត្តអាក្រក់លោកខ្ញុំគ្រូតូចអុយតើនេះជាអ្វីទៅមិនគឺបញ្ចូលឲ្យគ្នាទៅវិញទៅមកតែមិនដឹងថាដល់គេរួចខ្ញុំទម្លាក់អាយ៉ាឆាប់ជួយលើកគាត់ភ្លាមទៅអីណាគ្រូអមអាចរសាយការឈឺខ្លះទៀតគឺសម្ភារៈដែលវាអាក្រក់ខ្ញុំទម្លាក់គេសិនទៅសិន ចិត្តជាលោករត់បានមិនសម្រាប់ទីតាំងនេះមិនទុំអង្គុយទេផ្ដល់កំណត់ឲ្យកូនប្រុសសធាត់មួយចំនួនគាត់បានបំបែកបេះដូងរបស់គាត់មានតែខ្ញុំអង្គុយនៅក្នុងព្រះវិហារនេះទេសំណាងអន់ណាស់ដែលលោកសេនាប្រមុខបានផ្ដល់ឲ្យខ្ញុំនៅព្រៃងនឹងថវិកា10000តម្លឹងហើយខ្ញុំគ្រាន់តែបរិច្ចាគតែ3000តម្លឹងតែប៉ុណ្ណោះហើយខ្ញុំទុំ7000តម្លឹងសម្រាប់ខ្លួនឯងនៅថ្ងៃមិថុនាមុននេះខ្ញុំបានប្រឆាំងនឹងវាយក្មេងស្រីម្នាក់ស្លាប់ហើយទម្លាក់កំហុសឲ្យអ្នកផ្សេងនៅត្រង់និមិត្តសញ្ញាមួយបានជាក់នាងស្លាប់ដោយសារអ្នកផ្សេងបាននិយាយទៅវាងាយស្រួលទេក្នុងការនិយាយទ្រឹស្ដីមិនល្អនោះកាលពីម្សិលមិញពេលខ្ញុំពលឹកក្នុងត្រឡប់ទៅផ្ទះម្ដាយឪពុករបស់នាងដើម្បីរកបងប្អូនជីដូនមួយវាមិនអីនោះទេក្នុងការខ្ចីបុលនោះហេលោកគ្រូស្ត្រីម្នាក់នោះមានមហិច្ឆតាមែនទុកលោកសេនាប្រមុខដូចជាចង្រិតអញ្ចឹងហេព្រះបានបង្រៀនឲ្យកុំឲ្យយើងនិយាយដើមគេកុំឲ្យនិយាយដើមកុំឲ្យនិយាយដើមកុំឲ្យនិយាយដើម ការចាប់ជាតិទាំងឡាយខ្ញុំបានប្រើការសិក្សារបស់ខ្ញុំដើម្បីរកពីតាំងពេលនេះបងស្ថិតនៅក្នុងមនុស្សរាប់លាននាក់របៀបណាទៅខ្ញុំត្រូវរកមនុស្សគាត់របស់ខ្ញុំម្នាក់ខ្ញុំមានការចងចាំរាប់រយឆ្នាំមួយឆ្នាំម្នាក់ខ្ញុំបានសិក្សាស្រាវជ្រាវពីបុរាណសម័យនេះគ្រឿងអលង្ការធីវៀនគឺជាមូលហេតុអាចរកឃើញមនុស្សម្នាក់ហើយអាចមើលឃើញគាត់ឆាប់ឆាប់តែគីឡូអយស្តាពិតជាមានប្រសិទ្ធភាពខ្លាំងណាស់ជេជេឧបករណ៍រកការចងចាំមកវិញពេលនេះអាចចាប់ផ្ដើមបានហើយគឺនៅសល់តែទម្ងន់នៃបិសាចធាន30តែប៉ុណ្ណោះទេបងស្រីអាបងអាចមើលឃើញរាប់ពាន់ជីវិតត្រឡប់មកវិញបែបនេះបងនឹងអាចដឹងហើយអាចឃើញរូបបងចិនតង់នៅក្នុងជីវិតនេះបានហើយចិនតង់ចិនតង់តើបងនៅណាទៅបងស្រីអាតាមផ្នែកសនាមានទុំដែរទេពិតមែនណាដោយសារតែបែបនេះហើយទើបព្រះម៉ែឲ្យខ្ញុំនៅត្រង់នោះខ្ញុំទន្ទឹងរង់ចាំមើលវាទុំរាល់ថ្ងៃរាល់យប់ខ្ញុំមិនដែលហ៊ានបិទភ្នែកសូម្បីតែមួយភ្លែតខ្ញុំងុយគេងខ្លាំងណាស់ឯងទៅសម្រាប់សិនទៅទើបឲ្យខ្ញុំនៅរង់ចាំមើលទីនេះបានណាយូអា បងមកយឺតទេឲ្យបងសុំទោស កុំខឹងអីណាពួកយើងបានលោតទៅជួបជាមួយនឹងអ្នកដ៏ធំទៀតផងហើយពួកយើងនឹងបានចាប់វាយកមកលេងថែមទៀតណាគ្រាន់តែទុកទទួលដំណើរប្រពុតបន្ទាប់មកខ្ញុំក៏មកភ្លាមភ្លាម ពូហ៊ូខ្ញុំមើលទៅលោកដូចជាហត់ហើយគ្រាទៀតចាំខ្ញុំជូនលោករកអីញ៉ាំតិចអត់ទេអត់មានហត់ទេបងអត់មានហត់ទេបងខ្ញុំថាលោកហត់គឺហត់ដែរមកឆាប់ទៅលោកហត់ដែរឆាប់ទៅទេខ្ញុំពិតជាអត់ហត់មែនណាចិនតោះអូននៅតែបារម្ភខ្លាំងណាស់តើបារម្ភរឿងអីទៅគឺអូនបារម្ភពីរឿងរបស់ពួកយើងសូមឲ្យរឿងរបស់យើងនៅថិតថេរជាអមតៈប៉ុន្តែវាបំពេញនឹងច្បាប់នៃឋានសួគ៌បាញ់ខ្ញុំចាក់ចេញពីឋានសួគ៌ទៅរកកន្លែងណាក្រៅពីនគរទៅទោះយ៉ាងណាបងមិនទៅណាឆ្ងាយពីអូនទេ ស្លាប់ហើយ3000ឆ្នាំហើយវាគឺត្រូវការប្រើពេល3000ឆ្នាំទៀតទៅផ្លែម្ដងចិនតង់យូនីពួកគេប្រព្រឹត្តខុសច្បាប់ហើយពួកឯងនៅរំលោភច្បាប់ទៀតសូមឲ្យប្រអិនកាត់ទោសផងពួកយើងបានរងចាំអស់រយៈពេល3000ឆ្នាំមកហើយ ត្រូវណាពួកយើងចង់ចាំ3000ឆ្នាំមកហើយពួកយើងរងចាំស៊ី ក៏ជួយដាក់ទណ្ឌកម្មពួកគេ ម្ចាស់ស្ត្រីចិនតង់យូនីទោះជាអ្នកទាំងពីរមានកំហុសប៉ុន្តែក្តីស្រឡាញ់អាចចាប់អួរក៏សង្ឃឹមថាទ្រង់មានចិត្តជន្លាយអភ័យទោសឲ្យពួកគេដែរពួកគេទាំងពីរគឺបានបំពេញច្បាប់នៃឋានលើបើសិនជាមិនដាក់ពិន័យពួកគេទេក្បត់ច្បាប់មុនមុនគឺគ្មានបទបញ្ជាណា លើបែបនេះជប្រមាមិនពិន័យពួកគេពិនិត្យឲ្យពួកគេទៅទទួលទុកនៅឋានមនុស្ស140វត្តសូមសប្បាយយូរដល់ខ្ញុំហងចុះបញ្ចប់រឿងត្រឹមនេះចុះចិនតង់គេគឺជាកូន បើអញ្ចឹងខ្ញុំសម្រេចទៅតាមចិត្តរបស់លោកចាស់មិនត្រូវពិន័យទេ នេះជាក្តីសប្បុរសរបស់ព្រះពុទ្ធស្រឡាញ់និងស្អប់ទាំងអស់សុទ្ធតែមិនពិតកើត100ឆ្នាំល្អ100ជាតិនៅលើម្រាមដៃ ដោយសារតែសេចក្តីស្រឡាញ់គួរឲ្យពេញទ្រង់ការភ័យខ្លាចនៃសេចក្តីស្រឡាញ់បើសិនជាមិនមានការព្រួយបារម្ភពីសេចក្តីស្រឡាញ់ទេខ្ញុំកាត់ក្តីឲ្យចិនតង់យូនីត្រូវបណ្ដេញចេញពីឋានសួគ៌ទៅរស់នៅឋានមនុស្សទទួលការស្លាប់និងរស់ហើយផឹកទឹកបំភ្លេចគ្នាមិនជួបគ្នាមិនស្គាល់គ្នាឆាប់ធ្វើភ្លាមទៅបិសេធមិនផឹកព្រោះមានឆន្ទៈទទួលយករងទុកនៃការក្រលឹកនៅគ្រប់ទីកន្លែងនៅលើពិភពលោកវាសនានៃវាសនានេះដោយសារចេតនាអ្នកមិនអាចមើលឃើញភពនៅក្នុងជីវិតបានទេជីវិតប្រាប់ជាតិបានប្រព័ន្ធដល់ពាក្យមួយតាំងវាជាស្អីទៅជាការពិតណាស់ខ្ញុំអាចជ្រើសរើសមកប៉ុន្តែខ្ញុំមិនចង់បំភ្លេចវានោះទេមួយសែន85ខែនិង6ថ្ងៃគឺជាការបន្ថែមច្រើនមួយទៀតណាស់ខ្ញុំមិនដឹងថាអ្នកកើតនៅពេលនេះទេរាប់ពាន់អ្នកនៃជីវិតពីមុននៅក្នុងការផ្លាស់ប្ដូរនៃការស្លាប់របស់ពិភពលោកខ្ញុំមិនដឹងថាអ្នកកើតនៅពេលនេះទេជីវិតទាំងឡាយគឺបានផ្លាស់ប្ដូរបាត់អស់ទៅ ស្រីដែលគេយកមកផ្ញើនោះវាមិនស្អាតដូចខ្ញុំនោះទេ សូមគោរព អូនប្រុសឡឹងសានប៉ងអូនប្រុសជឿយីងថៃ ជឿយីងថៃ មែនហើយ បើតាមខ្ញុំគិតមិនចាំបាច់បោះឆ្នោតទៀតអ្នកប្រុសនេះ អ្នកប្រុសក៏មានអារម្មណ៍បែបនឹងដែរតោះយើងទៅលេងនៅខាងក្រៅ ហើយ ការជួបគ្នា1000ដងនៅក្នុងជីវិតបានពីមុនគ្រាន់តែបានផ្លាស់ប្ដូរសម្រាប់ពិភពលោកបច្ចុប្បន្នម្ដងហើយជារៀងរាល់ខ្ញុំបានឃើញការស្លាប់រាប់ពាន់ដងក្នុងនាមត្រឹមតែជាអ្នកស្គាល់នេះតើអ្នកអាចឆ្លាញ់គាត់ក្នុងជីវិតចុងក្រោយរបស់អ្នកបានដែរទេចិនចង់វាប្រាប់ពេកសម្រាប់បង ហើយដំណឹងល្អដំណឹងល្អ យើងទៅតែបើដំបងមកចោលតម្លៃថោកថោកពេលនេះបងស្រីហ៊ូឆាន់ណាមានស្រីស្រីស្អាតហើយលោកអាចរើយកក្មេងស្រីនៅខាងក្រោមនេះតាមចិត្តត្រីការជាពិសេសណាសូមផ្ដល់ប្រឹក្សាចំពោះក្មេងស្រីហួហួរបស់យើងផងហួហួនាងទៅតែមករបស់តែស្រស់ស្អាតអត់ដាច់ទេហើយឲ្យជួយហ្នឹងខ្ញុំស៊ីសាញ់ពេណាខ្ញុំមកស៊ីសាច់បងប្អូនឯងទេមកចង់កំផឹងម្ដងខ្ញុំអញ្ចឹងណាអឺហើយនេះលោកម្ចាស់ភ្លួមកសាច់នេះកូនណាបានទេប្រុសអាម្នាក់ដែលឈរហៅម៉ួយពីមុនជាក្រុមចបៃតើមែនទេអូម្នាក់មានធំហ្នឹងអីតែងតែចេញពីពលឹមមកដើម្បីទទួលភ្ញៀវគាត់មានឈ្មោះថាហឺភៀវហើយគាត់មកពីហឹងជើគាត់ជាមនុស្សតែងតែហៅម៉ួយឲ្យប្រពន្ធគាត់ចូលវាយសាច់មិនខកចិត្ត ហើយប្រឲ្យប្រពន្ធ ហើយប្រពន្ធរបស់គាត់ដែលឈ្មោះហួហួហ្នឹង ហើយយ៉ាមិនចឹងមែននោះល្អជាទេច្បាស់ជាឈួតពេញទំហឹង ហើយលោកជ័យផ្សារអឺធ្វើឲ្យបង្គំមិនសង់ចេះស៊ីសាច់ដែរអីហើយលោកពិតជាប្រសង់ឬក៏ខ្លែងខ្លាយទេបរិភោគសាច់ក្តៅក្តៅអញ្ចឹងវាប្រយ័ត្នអាលៀនណាស់យកល្អពិសាស្រីស្អាតសាច់តិចចុះ 50% នេះហៅមកយ៉ាថ្ងៃនេះពពកសងបានមកដល់ហើយទំនងដូចជាត្រូវគេវាយផងក៏មិនដឹង អីអេស្អីគេហ៎ពពកសម្លាញ់ ក្រែងថាស្រីក្មេងមិនទៅជាពពករបស់លោកទៅវិញ នៅរបបផ្ទះបងគ្មានអាស្អាតជាពុកខ្ញុំទេក្នុងនាមខ្ញុំជាអ្នកចេះដឹងតែហ៊ានលះបង់អាយប្រពន្ធសម្លាញ់អើយប្រពន្ធសម្លាញ់ដឹកខ្លួនឡើងអូនមិនអីទេមែនទេអាយអូនអើយអាស៊ូប៉ាធាតបូចៅវាយអូនឯងទៀតអីមែនទេ បើវាយទៅយ៉ាងម៉េចអញគ្មានពេលណាស៊ីយាយចាស់ទេវាប្រកាច់ធ្លាក់ខ្លួនរឿងនេះ សុំទៅសុំទៅសុំទៅទុកពេលឲ្យនាងបំរើលោកឲ្យបានល្អផងដល់ចុះបានទេ នេះជាស្រីដែលចាស់ជាងគេអាក្រក់ជាងគេអើយយើងអត់តែគ្មានអីស៊ីទើបហៅនាងមកកំដរបើមិនជើពួកឯងច្បាស់ជាអត់បាយស៊ីអើយថ្ងៃក្រោយកុំឲ្យស្រីចាស់ជាងមកកំដរយើងទៀតដឹងទេ បាទខ្ញុំដឹងចឹងថ្ងៃក្រោយលោកមកខ្ញុំអត់យកលុយទៅតើលោកសប្បាយចិត្តទេយើងសប្បាយចិត្តទោះតែបានវាយឯង អាយ៉ាសាច់ជាមខ្ញុំ លោកគ្រូអើយធ្វើឲ្យលោកខានហូបហើយ ហើយអើយ អើកៅ ហ៎បបសម្លាញ់បបសម្លាញ់បបសម្លាញ់អូនមិនអីទេអីបបសម្លាញ់អូនសម្លាញ់អូនសម្លាញ់អូនមិនអីទេមែនទេ មើលទៅរឹកឆ្កែយីឈ្មោះឯងនេះយើងក៏ទៅវាយថែមទៀត ប្រហែលសក់សក់ក្បាលរឹងមាំធ្វើឲ្យពិបាកដល់ជើងរបស់លោកឯងធ្វើឲ្យជើងលោកមានរបួស ចូលមក អាយ៉ាកបិតតែពីរហ្នឹង ពីរហ្នឹងឲ្យសម្លាប់ឲ្យបានហើយ អាយ៉ាមិនក៏រំភើបយ៉ាងនេះខ្ញុំមិនទាន់បាននិយាយចប់ផងការពិតលោកមានកបិត36ដើមឯណោះ មិនក៏មិនប្រើទាំង36ដើមដែរ អាយ៉ាឆ្កែរបស់ខ្ញុំលោកគ្រូតូចជើងបានខ្លាចឯនេះកុំ នៅមានកំពីដើមទៀតដែលអាចធ្វើឲ្យលោកខ្លាចទៅជាមនុស្សខ្ទើទោះលោកសន្យាជាមួយខ្ញុំថាលោកមិនធ្វើបាបប្តីប្រពន្ធនឹងទេលោកខ្ញុំទ្រាំមិនសម្លាប់លោកគ្រាន់ដោតគូតលោក កុំស្អីមកខំខ្ញុំនេះខ្ញុំសន្យាចុះ ឡណា អញចុះពីទៅណា នឹងគូរបស់លោកនោះ ហាអាយអើយជាចាស់អញខ្ទើយមក សាមាសម្ពុទ្ធ លោកគ្រូខ្ញុំអរគុណច្រើន លោកគ្រូមានវេទមន្តខ្លាំងណាស់ ទាំងអស់នេះសុទ្ធតែជាកម្មអតីតជាតិអ្នកទាំងពីរកាលពីមុនជាពាក់កម្មគេដូច្នេះត្រូវតែសងគេនៅជាតិនេះហើយហើយបើជាតិនេះសងគេមិនទាន់រួចទេត្រូវតែរងចាំសងនៅជាតិក្រោយទៀតប៉ុណ្ណឹងតើអ្នកទាំងពីរយល់ទេហេអ្នកទាំងពីរនេះជាពាក់សាច់ជាមខ្ញុំហ៎លីអើយ តើមានន័យថាម៉េចទៅ ហើយបើមិនយល់ក៏ហីទៅអូនម្លាញ់ទៅធ្វើការងារអូនបានទៀតទេ អូននឹងធ្វើឲ្យបានល្អជាងនេះ ណែឲ្យខ្ញុំនៅសុបិននិងសេចក្តីស្លាប់មួយមក អត់មាននោះទេ អត់មានទេមកដល់ហើយមិនស្វឹងមិនកើត គ្មានស្អីផ្សេងទៀតនោះទេ អត់មានទៀត ស្រាដែលត្រូវលក់ថ្ងៃនេះណាបងស្រីម្នាក់នោះគេទិញយកអស់ហើយលោកអាចសាកល្បងជាមួយគាត់ទៅបើសិនជាលោកឈ្នះគាត់ណាលោកអាចផឹកស្រានេះដោយមិនយកប្រាក់ទេ តើអ្នកគ្នាបានផឹកស្រាដែលអត់គិតថ្លៃមែនទេ ពិតមែនណា ឲ្យមកពិតជាអស្ចារ្យមែន ណែ យល់មួយហើយមិនយល់ពួកឯងធុញណាស់ធ្វើជាមនុស្សមានការងារជាច្រើនតែមិនយល់រាល់ថ្ងៃនេះណាធ្វើជាចាញ់ក៏ល្អដែរបើធ្វើមនុស្សធុញទ្រាន់នាងគួរខ្លាចទៅជាឆ្កែទៅតើលោកនិយាយថាមានសត្វចម្លែកប្រមាណនៅក្នុងឆ្នាំនេះខ្ញុំអាចបញ្ចប់ការលេងរបស់ខ្ញុំបានតែខ្ញុំមិនចង់ធ្វើវាទេខ្ញុំមិនដឹងជាយ៉ាងម៉េចដែរលោកគ្រូនិយាយថានៅលើពិភពលោកមានសត្វចម្លែកច្រើនណាស់ខ្ញុំកើតមកដើម្បីកម្ចាត់សត្វចម្លែកតែធ្វើអីវាមិនកើតតើប្រហែលឆ្នាំហើយដែលលោកធ្វើបែបនេះខ្ញុំនឹងទើបតែ8ឆ្នាំទេនៅមានទីខ្ញុំប្រាប់លោកតាមត្រង់ខ្ញុំធ្វើបែបនេះដើម្បីស្វែងរកមនុស្សម្នាក់តែចុងក្រោយខ្ញុំអស់កម្លាំងខ្លាំងណាស់ដោយសារតែរកសម្បត្តិម្នាក់នោះមិនឃើញហេតើមានស្វែងរកខ្មោចមែនទេខ្មោចណាគឺគ្មានសម្ោចទេពេលនេះខ្ញុំក៏ដឹងថាអញ្ចឹងដែរនៅពេលនោះខ្ញុំគួរតែផឹកទៅបំភ្លេចនោះហើយទៅតែបំភ្លេចអ្នកចូលទៅក្នុងសុបិនរាប់សិបឆ្នាំខ្ញុំគ្រាន់តែចង់អស់ហើទៅខាងនំរាប់ពោះនិងទឹករាប់ពោះចង់បញ្ចុះអ្នកត្រូវដេកពីខ្លួនឯងបំភ្លេចខ្ញុំមួយផ្សេងមកខ្ញុំផឹកមិនឲ្យសល់មួយដុំសម្រាប់សិនតែអប្អូនខ្ញុំស្ទើរតែគ្មានកម្លាំងបន្តទៀតទេតើឯងដឹងទេបើសិនជាឯងមិនអាចមើលឃើញខ្ញុំអញ្ចឹងសូមឯងគិតខ្ញុំនៅក្នុងចិត្តរបស់ឯងតិចទៅបើសិនជាឯងមិនអាចមើលឃើញខ្ញុំទេអញ្ចឹងឯងគិតខ្ញុំនៅក្នុងចិត្តរបស់ឯងតិចទៅដល់ឲ្យខ្ញុំទៅការគេងលក់មួយមកចង់គេងលក់ហេមើលទៅព្រះអាទិត្យនឹងគេងលក់តើស្អីដែលអស្ចារ្យបំផុតនៅពេលយប់ទៅនោះតើព្រះអាទិត្យមាននៅពេលណាព្រះអាទិត្យរះតែពេលថ្ងៃទេតើលោកឈួតទេអមិនបាននាងដឹងមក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 ភាសាផឹកដើម្បីបំភ្លេចស្នាយ៉ាពេលនេះបិសាចប្រែកលាកាន់តែស្រស់ស្អាតដូចទេវសរឯណានេះតែប៉ុន្តែច្បាស់ជាមានការភ្នាល់កាន់តែធំព្រះសង្ឃនេះបានប្រែទៅជាខែលមាសហើយគិតមិនដល់ថាភ្នំដែលគ្មានលំនៅបែបនេះមានព្រះសង្ឃរស់នៅបែបនេះដែរណោះមានមនុស្សឯណាដែលពូកែបែបនេះទេសូមអរគុណព្រះអង្គដែលជួយចំណាយអាចារ្យសត្វនេះមកឪពុករបស់ជាអ្នកកាយសាហាវព្រះបានសន្ធំទុកបើចង់ចេញពីទីនេះតាំងសើ1000ឆ្នាំឯងគ្មានកំហុសអីទេមកបើឈាមរបស់ខ្ញុំនិងឈាមទេអសរយើងនឹងនាំឯងចេញពីទីនេះ chú ơ quay ơ sơ sơ សូមគោរពព្រះបិតាជូអើបន្ទាប់ពីចូលក្នុងរមរាជវាំងតើអ្វីដែលឯងអាចធ្វើបានទៅតើរឿងហេតុកើតឡើងយ៉ាងម៉េចខ្លះសូមព្រះបិតាលើកលែងទោសខ្ញុំម្ចាស់ផងអធិរាជនៃព្រះមហាក្សត្របច្ចុប្បន្ននេះគឺបញ្ជាកងទ័ពដល់យូលិនខ្ញុំម្ចាស់ដាក់ថ្នាំពុលដល់កៅនាងដល់ទ្រង់តែគ្មានលទ្ធផលទេស្ដេចអង្គនោះរបៀបណាទៅបន្ទាប់ពីចូលទៅក្នុងរាជវាំងហើយពួកខ្ញុំម្ចាស់បានពពួកស្ដេចនោះឲ្យស្រឡាញ់ពួកខ្ញុំម្ចាស់ប៉ុន្តែពួកខ្ញុំម្ចាស់មិនអាចចូលទៅក្នុងសាច់ឈាមរបស់ស្ដេចនោះបានទេពួកខ្ញុំម្ចាស់មិនអាចគ្រប់គ្រងស្ដេចនោះបានទេរាល់ពេលដែលពួកខ្ញុំម្ចាស់បានបញ្ចូលគ្រាប់ពូជនាគចូលទៅក្នុងមាត់ស្ដេចនោះពួកខ្ញុំម្ចាស់ក៏បានទៀតមួយសែនយោជពីត្រង់ជារៀងរហូត បែបនេះដោយសារអ្នកទាំងអស់គ្នាជាបិសាចត្រូវទទួលរងរបួសបន្តិចបន្តួចពីស្ដេចឡើយវិញ្ញាណស្ដេចនោះគឺបរិសុទ្ធមានទេវតាคุ้មគ្រងការចូលទៅក្នុងខ្លួនស្ដេចនោះគឺពិបាកណាស់ឬដំបូងត្រូវប្រើវិញ្ញាណដល់ពេលនោះស្ដេចនោះនឹងថមថយអំណាចទេវតាហើយបន្ទាប់មកយើងនឹងយកវិញ្ញាណរបស់ស្ដេចហើយដល់ពេលនោះពិភពលោកទាំងមូលនឹងក្លាយទៅជារបស់យើងតែម្ដងតែវិធីសាស្ត្រនោះមិនអាចឲ្យស្ដេចនោះទទួលហានិភ័យបានទេមិនមែនហើយលោកត្រូវតែឯងរកឃើញមនុស្សខាងវិញ្ញាណដើម្បីចាប់ផ្ដើមដាក់លើទ្រុងបានរៀបចំអាហារធំៗសម្រាប់ពួកឯងអត់ទទួលយកវារីជាមួយពួកវាទេអញមិនបានជោគជ័យ98ដងហើយ99ដងនឹងមិនដំណើរការជាមួយឋានសួគ៌នោះទេយើងត្រូវកាត់វាចោលកាត់កាត់កាត់យកលើបាយនេះមិនត្រូវតែកាត់សរបស់ឯងទេថែមកាត់ក្បាលរបស់ឯងទៀតណែលោកគ្រូតាជួយពាក់លុយពលលោកគ្រូច្រើនណាអីយ៉ាបាក់តិចទីអស់អីយ៉ាមិនបានទេយើងសាក់ម្ដងទៀតមើលតោះចាប់ផ្ដើមចាប់លើអូយយ៉ាតាគ្រូពូវាសាក់មើលហើយនៅអីអត់បាត់ដឹងទេអីប្រើកម្លាំងបាយចៃអស់ដៃមកខ្ញុំមិនដែលធ្វើបានណាអ្នកទេហេតុអីក៏មេឃដៃធ្វើដាក់ខ្ញុំដល់ថ្នាក់នេះហឺអើក្បីនេះវាសាច់ចេញហើយគ្មានគ្រូបង្រៀនទៀតទេខ្ញុំគិតថាខ្ញុំយកចិត្តទុកដាក់ព្រះវិញទៅតែគេក៏មិនចោលអ្វីទាំងអស់នៅក្នុងជីវិតគេដែរបើសិនជាគេមិនដាក់ក្បាលរបស់គេត្រូវយកចំណុចសំខាន់របស់ព្រះច័ន្ទនិងព្រះអាទិត្យទេមានតែភាគ10នៃទំនាយតែប៉ុណ្ណោះយេហេខ្ញុំដឹងហើយតើគេអាចធ្វើបាបប្រពុតបានដែរឬក៏អត់ទេអ៊ុយបែបដឹងឲ្យទៅបានដែរអីទៅមកមកអើយព្រះលោហៈទាំងពីរអើយការកុហកមិនអាចឆ្លងកាត់ពីពន្លឺព្រះអង្គទាំងពីរបានទេហឺបើសិនត្រូវបានទទួលទូមែនសូមឲ្យសញ្ញាមួយភ្លាមមកស្ថានភាពស្អីគេនឹងអឺដេដេដេនៅវាខាងនោះទៀតសូមឲ្យសញ្ញាដល់ទូមគុំផងអូយស៊ីយកមើលទៅពេលដែលទូមគុំចាក់ចេញទៅគ្មានអ្នកណាជឿថាទូមគុំជាសង្ឃទេតែមិនចង់ធ្វើជាសង្ឃតនសាញ់ស្រាដែរហេតុអីមិនដល់ការទូមគុំផងឥឡូវដូចតទៅសួរម៉ៃគុំស៊ីអ៊ីមទេប្រម៉ែគុំស៊ីអ៊ីមតើទូមគុំបានធ្វើអីខុសទេអុយប្រម៉ែគុំស៊ីបិទភ្នែកហើយប្រម៉ែម្ចាស់ហេតុអីមិនបើកប្រណិតទៅសូមព្រះអង្គមានបន្ទូលមកតើហេតុអីទូមង្គមមិនអាចកាត់សក់បានទុកដូចសក់ដែលកណ្ដាលកាន់តំណែងពីមុនពិភពលោកនៅទទួលទាន់កម្មបែបនេះទៀតណា1000ឆ្នាំនៃសេចក្តីស្រឡាញ់គឺគ្មានទីបញ្ចប់ទេអតីតទេឋានសួគ៌និងផែនដីគឺដូចគ្នាមានថ្ងៃមួយឯងអាចមើលឃើញនាងបានជាអ្នកណានាងគឺជាអ្នកដែលខ្ញុំសុបិនឃើញនោះឆាប់ប្រាប់កណាមកអឺពួកឯងមកធ្វើជីនេះមិនបានចដារូបលោហាត់ចាស់ចុះអឺបើជារឿងរបស់ខ្ញុំទេវាជារឿងរបស់ពីរនាក់នោះទេអឺពីរនាក់ឯងកុំតទៅណាឆាប់ទៅវាយព្រះមកវិញភ្លាមអ្នកស្រីចូលមកថ្វាយគុំលើហើយឆាប់ទៅវាយភ្លាមមកជប់សិនអាយវាយវាវាវាងាប់ដល់មកជប់សិនជប់សិននិយាយគ្នាសិនវាមនុស្សប៉ះពាល់ដល់មុខមាត់ចឹងវាវាយអីមុនអូយខ្ញុំនិយាយថាកុំឲ្យវាយខ្ញុំសម្ដីអីទេហេតុអីបានជាយាននេះគេនៅមិនទាន់ត្រៀមខ្លួនទៀតលោកមិនបានប្រាប់គេទេថាយើងមកដល់នោះវាសិននៅក្នុងវិហារវាឈួតចង់យកទៅបោះចោលព្រះសង្ឃឈួតទេចាំងឡងឡើងហូឆាប់វាយគេឲ្យផុតពីទៀតទៅអើយយកច្រឡំយកច្រឡំជប់សិនយកចាប់រត់ទៅបន្តទៅលោកធំដល់ លោកគ្រូលោកគ្រូខ្លាចជាបិសាចហើយខ្ញុំមិនបិសាចទេខ្ញុំគឺអូនប្រុសមូហូរបស់ឯងគឺលោហានមកក្រាំនេះលោហានក្រាំនេះខ្ញុំមកផែនដីដើម្បីនាំបងចេញពីពិភពចម្បុលមានហេតុផលណាដែលចូលឆ្អឹងនៅកន្លែងនេះទេត្រូវតែត្រឡប់ទៅវិញដើម្បីគុំស៊ីមកឲ្យខ្ញុំជូនបងត្រឡប់ទៅជួប យ៉ូនីយ៉ូនីបងមើលខ្លួនឯងទៅមើលទៅ វាត្រូវចំណាយពេល3000ឆ្នាំសម្រាប់តែស្នាមមួយដែលបានបញ្ចប់វាចិនចង់នឹងយូនីមានចិត្តប្រឆាំងបាក់មកខ្ញុំនឹងដាក់ទណ្ឌកម្មឲ្យចិនចង់នឹងយូនីទៅចាប់កំណើតទទួលទណ្ឌកម្មនៅខាងមនុស្សការចាប់កំណើតឡើងវិញនៅលើផែនដីដោយទឹកបំភ្លេចកុំឲ្យយកគ្នាបន្តទីឆាប់ផឹកភ្លាមទៅ ខ្ញុំយល់មនុស្សស្រីនៅក្នុងសម្បត្តិរបស់ខ្ញុំគឺនាងយូនីលោកគ្រូលោកគ្រូមិនអីទេលោកគ្រូប្រែក្លាវិញណាបងប្រឡាណា ពេលនេះត្រូវទៅភ្នំធានសានប្រយុទ្ធជាមួយសត្វចម្លែកតែត្រូវធ្វើចុះចាញ់ មិនបានខ្ញុំត្រូវចុះចាញ់សត្វចម្លែក រឿងនេះខ្ញុំមិនដឹងទេគឺព្រះជាអ្នកបញ្ជាមកខ្ញុំដឹងតែប៉ុណ្ណឹង មើលទៅក្បាលលោកគ្រូបាញ់ឈាមខ្លាំងមែនតើណា មើលជប់គិតយកមិនទៅ បន្តិចទៀតអស់អីហើយអស់អីហើយសើ បាយទេបាយទេបាយយក មិនអីទេមិនអីទេ ហើយទៀតទៀតយកយកចាច់ មិនអីទេលោកស្រីបេះដូងលោកស្រីអាក្រក់ណាស់ទឹកចិត្តអាក្រក់មិនទទួលពរទេលោកស្រីមកវិហារដើម្បីអធិដ្ឋានត្រូវចេញពីដួងចិត្តរបស់ខ្លួនបេះដូងដ៏ល្អព្រះនឹងអាចជួយបានមូលហេតុល្អនឹងទទួលផលល្អអ្នកស្រីលះបង់នៅគំនិតអាក្រក់កុំអាត្មានិយមនោះនឹងទទួលបាននៅពរពីព្រះលាសិនណា មិនអាចទៅជាអឹងមានប្រយោជន៍ទេបងជាអឹងមាននៅឋានសួគ៌ព្រះម៉ែឲ្យបងវិលត្រឡប់ទៅវិញហើយឲ្យបងទៅជួបនឹងយូនី គឺគេល្អណាស់រយៈពេល1000ឆ្នាំឯងឯងពិតជាបានក្លាយទៅជាព្រះសង្ឃមួយអង្គ ខ្ញុំធ្លាប់លើព្រះបិតាមានបន្ទូលដែរគឺមានការស្អប់ដែលធ្វើឲ្យព្រះបិតាចងចាំរហូតមក ពីឆ្នាំនោះពួកគេទាំងពីរនាក់បានរួមដៃគ្នាក្នុងកងកម្លាំងសមុទ្រខាងកើតមកកំទេចខ្ញុំយើងត្រូវបានគេសធំនៅក្រោមព្រះបាទទាព្រះពុទ្ធឆ្អឹងនេះត្រូវបានគេដកចេញនេះពិតជាការមកមុខខ្លាំងណាស់បន្ទាប់ពីការឃុំខ្លួនអស់រយៈពេល500ឆ្នាំយើងពិតជាមានសំណាងណាស់ដែលគេចខ្លួនរួចប្រហែលឆ្នាំមុននេះយើងតាំងសិលជាមួយសាច់ដើម្បីត្រឡប់មកភាពជាសត្វនាគវិញហើយគេម្នាក់នេះជាជិនតុងតែគេត្រូវបានបណ្តេញចេញពីឋានសួគ៌ពីបទរំលោភច្បាប់ពេលនេះគេជារូបកាយមនុស្សហើយនេះជាឱកាសល្អសម្រាប់យើងសងសឹកវិញហើយ ព្រះបិតាបាត់នឹងទៅចាប់ព្រះសង្ឃនោះដើម្បីសងសឹកឲ្យព្រះបិតា មិនអីទេបិតាចង់ឲ្យឯងស្វែងរកស្រីជាទីស្រឡាញ់របស់គេជំនួសវិញនាងគឺយូនី ព្រះបិតាមានន័យនោះគឺចង់ប្រើស្រីម្នាក់នោះចាត់ការស្ដេចនោះតើមែនទេ ត្រឹមត្រូវ និយាយបានល្អណាស់ស្រីស្អាតគិតមិនដល់ថាពេលនេះខ្ញុំនៅម្នាក់ឯងនោះទេបរិសម្នាក់ដែលមានជាងគេនៅក្នុងស្រុកនេះគឺជាបិតាជាតិកើតចេញពីធម្មជាតិសូម្បីតែពេលនេះក៏ធ្លាក់មកស៊ីជ័យទៅវិញមានអីស៊ីហើយមានអីស៊ីហើយបេថាបេថាទិញពីរយ៉ាង អាយ៉ាបងប្រុសពិតជាសង្ហាមែនណា មានអីដែលឆ្ងាញ់បំផុតសម្រាប់ស៊ីទេ គឺប្រហិតត្រីចៀននោះហើយ ដាក់ប្រហិតត្រីមក អត់មានសាច់ត្រីប៉ុណ្ណឹង ដាក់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 ប្រហិតសាច់គោមកអញ្ចឹង អត់មានសាច់ទេ មិនថាមានប្រហិតត្រីនោះ អត់មានត្រីផង មិនក៏បានដែរ អត់មានមីទេ បើចឹងឯងមានស្អីទៅ ស្អីក៏អត់មានដែរ បើគ្មានស្អីលក់ផងចាំបាច់សរសេរខ្មោចយកស្អី សរសេរដោយសារតែម្ហូបអស់ទៅហើយហើយយ៉ាជីវិតគឺដូចជានំខេងអញ្ចឹងមានចុះមានឡើងដើម្បីការពារវា ហើយនំខេចេះ No ធ្វើគេ កាពីតែនអាមេរិក អាយ៉ាអូយអើយកុំ I am be angry បងប្រុសបងឈ្នះហើយនេះ មិនបានជាមានពណ៌បៃតងមកពីណាទៅខ្ញុំប្រាប់អ្នកទាំងអស់គ្នាហើយថាមិនទិញផ្ទះខ្ទមទេមិនទិញផ្ទះខ្ទមទេមិននិយាយលេងទេណា បងប្រុសមិនខ្លាញ់ខ្លាយទេឆាប់រត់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 អើយយយឆាប់រត់ អាយយតែនេះជាបិសាចស្អីគេទៅ អាយយមើលតាបិសាចមួយនេះក៏គិតខ្លាំងណាស់ យើងស្គាល់ច្បាស់ណាស់នេះគឺជាបិសាចចម្លែកវាដូចជាប្រភេទហាហា ហាលីននឹងគឺផ្នែកមួយហ្នឹងហើយ ទីបំផុតបិសាចក្នុងធានសានចេញមកឯងឆ្លងកាត់នៅត្រង់នេះហើយបាញ់លុកទៅត្រង់ចំពោះរបស់វាទៅឆាប់រត់ទៅលឿនឯងរត់ទៅប្រយ័ត្នផង អូយជូឡែកុំធ្វើឲ្យវារបួសសោះពិតជាស្រីស្អាតមែនសម្រាប់ចិត្តរបស់ខ្ញុំអាយយអាសត្វចង្រៃឯងមិនអាចដោះទៅមិនទេពួកយើងវាយប្រហារសត្វចង្រៃទេ យយមិនបានទេស្បែកចំណែកពិបាកចាត់ការខ្លាំងណាស់ចាក់មិនមុតនោះទេអេសក់របស់ព្រះសង្ឃនេះពិតជាមុតខ្លាំងណាស់តើវារឹងមាំជាងព្រួយណាស់មែនទេលោកសង្ឃតើលោកចេះហត់ទេខ្ញុំធ្វើអញ្ចេះហត់ទៅបានលោកខាងលោកអាចហត់ដែរបាត់សៃមួយកំហឹង Angry Bird ថយក្រោយថយក្រោយ Angry ខ្ញុំតន់យល់ព្រមជាមួយអ្នកទាំងអស់គ្នាទេមិនក៏សម្រេចចិត្តលឿនខ្លាំងម្ល៉េះខ្ញុំពិតជាខឹងខ្លាំងណាស់ហត់ចាប់ដើម1 2 3 siêu y tắt tay úi lồi nè បងស្រីអាទីបំផុតខ្ញុំបានរកឃើញភ្នែកនេះហើយអឺតែនេះចង់ធ្វើអីហ្នឹងអាយោអាយ៉ានៅធំត្រូវជីកចេញមកអើយស្រីស្អាតតើអូនទៅណាចាំពួកបងផងហើយយ៉ាមើលណោះតើកាលពីនៅក្មេងលោកមានហាត់ប្រាណទេលោកមើលឃើញនេះខ្ញុំមានរឿងមួយមិនទាន់ធ្វើនៅឡើយទេដឹងទេអើយខ្ញុំណាមានបន្ទុកធំជាងអីស្រីហើយកាពះខ្ញុំក៏មិនតូចដែរលបងអើយកំដៅខ្ញុំវិញផ្ទះរបស់ខ្ញុំអសោះហើយក៏មិនអាចប៉ះពាល់របស់អីមួយដែរខ្ញុំការឈោនឹងដៃចេញទីនេះទៅហើយរាល់ព្រឹកខ្ញុំត្រឡប់ទៅផ្ទះដើម្បីទៅមើលម្ដាយរបស់ខ្ញុំហើយស្រាប់បានទេមិនអីទេតើលោកធ្លាប់ឮសំឡេងដៃនិយាយពីមនុស្សចាស់ទេចូលទៅក្នុងផ្ទះរបស់នាងតែម្ដងទៅក្មេងស្រីពពុះជ័យលាភី10ឆ្នាំបដិសេធមិនថាមានឆន្ទៈក្នុងការទទួលរងទោសអ្នកមិនអាចមើលឃើញចិត្តក្នុងម្ដងទៀតនៅក្នុងជីវិតនេះទេជីវិត10ឆ្នាំបានប្រាប់គាត់នៅពាក្យមួយហេតុអីបានទៅជាបែបនេះ យូ ចិត្តដល់ ពាន់ឆ្នាំនៅក្នុងរឿងរបស់ពួកយើងដែលត្រូវបានស្គាល់គឺជាឧក្រិដ្ឋកម្មដ៏អស្ចារ្យមួយនៃការស្ដាប់បង្គាប់ ពួកយើងត្រូវបានបណ្ដេញចេញពីឋានសួគ៌រកកន្លែងនៅខាងក្រៅឋានទឹកដីវិញទោះយ៉ាងណាក៏បងមិនទៅណាឆ្ងាយពីអូនដែរ មិនមែនជាឆ្អឹងដែលគ្មានប្រយោជន៍ទេចិនតុងគឺជាឋានសួគ៌ដំបូងមិនមែនជាប្របាយទេខ្ញុំនឹងនាំអ្នកទាំងពីរទៅជួបជូលី ខ្ញុំមិនផ្ដល់ទៀតយកអ៊ីនឹងចិនចង់ទៅទទួលរងក្នុងឋានមនុស្សទទួលរងការរស់នៅស្នាប់ផឹកកំភ្លេចមិនអាចជួបគ្នាជារៀងរហូត តើឯងជានរណាទៅណែណែណែហើយយើងចង់វាយគេនោះ តើមានរយៈពេលប្រហែលឆ្នាំហើយ ខ្ញុំមានរយៈពេល8ឆ្នាំហើយ នៅតែស្រឡាញ់ខ្ញុំក៏ធ្លាប់ធ្វើបែបនេះដើម្បីស្វែងរកមនុស្សម្នាក់នេះតែតំណគឺពិតជាធ្វើឲ្យខ្ញុំអស់កម្លាំងណាស់នៅតែរកមកក្នុងភាពផ្ទាល់ខ្លួនខ្ញុំចង់ដឹងវាដូចនៅពេលដែលខ្ញុំតាំងតាំងបែបបំពេញខ្ញុំអ្នកចូលក្នុងសុខស្បខ្ញុំគ្រាន់តែចង់អស់ហើយទៅមកគឺទៅឲ្យឆ្ងាយពីគេអានំរាប់ពាន់ហើយនឹងរាប់យល់ចិនតោះនៅទីបំផុតអូនរកបងឃើញហើយ100កើត100ជីថ្ងៃនេះគឺអូនបានដឹងពីអ្វីដែលបងមើលឃើញហើយ ឲ្យបងសុំទោសដែលធ្វើឲ្យអូនតាមលោកជួបបងដឹងថាដូចពេលនេះចឹងធ្វើឲ្យអូនពិបាករកបងដោយសារតែបងខ្លាំងបំផុត អាយយគឺស្និទ្ធស្នាលខ្លាំងណាស់ អមិនក៏ពួកលោកស្លៀកពាក់អីក្រាស់ខ្លាំងម្ល៉េះ គូលុនជីនបាវឬយុកតាវជីនស៊ូនេះជារឿងតែមួយគត់ដែលព្រះរាជបុត្រនៅលើឋានសួគ៌មានដែរ មានសមុទ្រខាងកើតខាងទីបំផុតទទួលស្គាល់យើងហើយ ហើយយ៉ាលោកពិតជាចាស់ពេកចាស់ហើយរត់មកទៀតហើយស្បែកកាន់តែចាស់មិនអាចទទួលយកភាពផ្អែមល្ហែមទេថ្ងៃនេះខ្ញុំយកក្បាលរបស់លោកទៅឆ្ងាយ យើងនឹងយកនេះទៅឆ្ងាយពីអី ទឹកយកនាងទៅផងហ៎នាងជារបស់ខ្ញុំទេ ចង់រត់ផងហ៎ដាវ0ទាំង9តើឯងមិនដឹងទេអីថាឆ្មាមានជីវិត9នោះហើយខ្ញុំមាន18កំបិតអីនោះ ហើយហ៊ានសម្លាប់កូនស្រីរបស់យើង ដាវ0ទាំង9ឆាប់ទៅភ្លាមទៅ ថ្ងៃនេះយើងមិនស្លាប់គេក៏បានដែរប៉ុន្តែនាងត្រូវសន្យាធ្វើរឿងមួយជាមួយនឹងយើងឆាប់និយាយទៅខ្ញុំសន្យាថានឹងធ្វើតែអញ្ចឹងឆាប់ស៊ីដង្កូវនាងតកនេះភ្លាមទៅចិត្តតចិត្តតសៀសៀកុំអីកុំអីកុំដរាបណានាងនៅតែមានដង្កូវនាងតកនៅក្នុងភូមិវានឹងធ្វើឲ្យនាងប្រេះស្រាំចាស់បើសិនជានាងមិនស្ដាប់បញ្ជានេះទេវានឹងលេបប្របាក់សាច់ឈាមរបស់នាងបើសិនជានាងព្រមធ្វើតាមយើងយើងនឹងបញ្ជាដង្កូវតកនៅក្នុងខ្លួននាងយឺតៗតែប៉ុណ្ណោះព្រះបិតាព្រះបិតាយើងទៅមុនចុះខ្ញុំម្ចាស់នឹងទៅតាមក្រោយលោពីងពីងចិនតាមិនអីទេមិនអីទេមិនអីទេណាខ្ញុំទៅយកទឹកមួយពែងមកខ្ញុំមិនថាមកវិញទេមិនអីទេមិនអីមិនអីលោកស៊ីប្រមាថរបស់ខ្ញុំចុះវាបំបត្តិការឈឺចាប់ទាំងអស់វាអាចធ្វើឲ្យលោករស់រានឡើងវិញបានតើជីងជីងនៅឯណាជីងជីងពេលនេះនៅក្នុងវាំងឯណោះគូចាគេចង់ដណ្ដើមរាជដូច្នេះហើយគេប្រើជីងជីងធ្វើជាអន្ទាក់ដើម្បីបំពោះស្មារតីព្រះរាជាបើសិនជីងជីងហ៊ានតែប្រឆាំងនឹងគូចានាងនឹងទទួលនៅការឈឺចាប់ពីពួកដង្កូវនាងតកទាំងអស់នោះជាមិនខានទេហើយខ្ញុំក៏មិនចង់ឃើញលោកស្លាប់ដែរខ្ញុំប្រកាសចិត្តជូននាងបង្ក្រាបនេះមេដឹកនាំអំណាចបីសារំខានដល់រាជវង្សអបឡុកអង្គើដល់ឋានសួគ៌នៅពេលនេះព្រះរាជាដរាបណាអ្នកអាចទទួលបានបីយ៉ាងឋានសួគ៌នឹងបើកចំហចិត្តបរិសុទ្ធស្ដារកម្លាំងដៃរបស់លោកទៅកុំអស់សង្ឃឹមឲ្យសោះលោកមិនអាចទប់ទល់នឹងស្ដេចនេះមកបាននេះបានអ្វីទៅទាំងបីនោះទឹកភ្នែករបស់ពួកមនុស្សអាក្រក់ភាពផ្នែកខ្នោរបស់មនុស្សខ្លះដង្ហើមនៃសេចក្តីស្រឡាញ់បើមានរឿងទៅបីនោះបន្ថែមចូលមកលោកអាចបើកគម្របធាននេះរបស់លោកជាមួយនឹងខ្លឹមសារនៃព្រះអាទិត្យព្រះច័ន្ទរបស់លោកដោយភាពអត់ធ្មត់ទឹកភ្នែករបស់មនុស្សអាក្រក់ភាពថ្លៃថ្នូររបស់មនុស្សថ្លង់ដង្ហើមនៃសេចក្តីស្រឡាញ់ប៉ុន្តែត្រូវចាំថាបញ្ហានេះគឺលោកអាចធ្វើបានតែខ្លួនឯងម្នាក់គត់តែប៉ុណ្ណោះអាយ៉ាស្មុគស្មាញមែនទែនគ្រាន់តែស្ដាប់សំឡេងក៏អាចកំបាំងតើឯងឥឡូវនេះឯងគិតទៅណាមកឯនេះខ្ញុំទៅស្វែងរកវាបនស្រីហ្វូឆុនយើងខ្ញុំនឹងបន្ថែមជូន4ម៉ោងដល់អតិថិជនដែលចូលមុនគេហើយភរិយាខ្ញុំមានចំណេះចេះដឹងធ្វើឲ្យសប្បាយណាស់ឯងចូលមុនគេច្បាស់ជាបានសប្បាយអូយលោកគ្រូអរគុណដល់គ្រូបានជួយជីវិតខ្ញុំកាលខ្ញុំពិតជាថ្លែងអំណរគុណដល់គ្រូខ្លាំងណាស់ឥឡូវចេះទៅចូលទៅវាយហួរពីក្បាច់សិនទៅលបងអកាថ្ងៃនេះខ្ញុំទទួលយកអរគុណប៉ុណ្ណឹងបានចាំបន្តិចសិនទៅពីនេះដំបូងគឺពួកយើងមិនដែលចូលបានទេយីឯងនឹងអត់ពងទេអីបើឯងមិននិយាយអញមិននិយាយហើយគាត់មិននិយាយដីមិននិយាយមេឃមិននិយាយអាណាទៅដឹងមកសូមជើញចូលមិនចូលទៅទេខ្ញុំចង់ឲ្យលោកសងគុណនៅថ្ងៃនេះអីខ្ញុំធ្វើបានដែរមែនទេប៉ុន្តែខ្ញុំត្រូវការប្រើថ្នាំបំបត្តិការឈឺចាប់ពីរដងសិនអីយ៉ាតើលោកគិតដល់ណាទៀតខ្ញុំចង់បានសេចក្តីថ្លៃថ្នូរសេចក្តីថ្លៃថ្នូរសៀលីទៅផ្ទះបាយយកអំបិលខ្លាំឲ្យខ្ញុំមិនមែនទេគឺចង់បានសេចក្តីថ្លៃថ្នូររបស់លោកខ្ញុំណែបានថ្លៃថ្នូរម្ដងសេចក្តីថ្លៃថ្នូរគឺបានមកពីអ្នកដទៃលោកអាចមើលឃើញតែខ្លួនឯងបានអីយ៉ាងអញ្ចឹងមិនកើតទេលោកអាចសើចមកឲ្យខ្ញុំហើយខ្ញុំថាឈួតគឺមិនមានใจពីខ្ញុំទេក៏ប៉ុន្តែខ្ញុំត្រូវការរកប្រាក់ចិញ្ចឹមក្រុមគ្រួសារខ្ញុំជាពិសេសខ្ញុំត្រូវការបាយហូបលោកប៉ាអឺលោកគ្រូលោកគ្រូអាមើលគឺជីវិតបែបហ្នឹងឯងក៏ប្រើភាពថ្លៃថ្នូរអីសៀកៅ ខ្ញុំចំណាយ30យន់ដើម្បីរៀនសូត្រគ្រូធ្លាប់និយាយថាបើគ្មានចំណាយអ្វីមួយមិនអាចទទួលបានទេគេមានម្ដាយជាអ្នកកំដរភ្ញៀវហើយឪពុកជាអ្នកហៅភ្ញៀវគឺទទួលវាសនាបែបនឹងឯង តែឱកាសលោកត្រូវរកសេចក្តីថ្លៃថ្នូរមកវិញឬមួយក៏លោកចង់ឲ្យសេកាតាមលោកធ្វើរឿងនឹងអស់មួយជីវិត តើសេចក្តីថ្លៃថ្នូរនៅ នៅកន្លែងដែលបង្គួរទៅ ហើយយ៉ាលបងប៉ាលបងប៉ាមកដល់ហើយលបងប៉ានៅពេលនេះហោះហោះតំនេះហើយកំដរបងឲ្យសប្បាយទៅអី ជើងមកទៀបប្រាក់ទេ ពួកយើងមិនអាចជំពាក់បំណុលលោកទេ នៅថ្ងៃនេះបងប៉ាលេងល្បែងឈ្នះច្រើនណាស់និយាយទៅបងពិតជាមានសំណាងល្អខ្លាំងណាស់ខ្ញុំនឹងបងឲ្យបងម្នាក់2យន់តែពេលនេះខ្ញុំអត់មានលុយទេសូមបងទុកពេលឲ្យខ្ញុំជំពាក់សិនទៅដល់ពេលដែលខ្ញុំរកលុយបានខ្ញុំនឹងសងបងគ្រប់ចំនួនមិនខានទេ បើខែបង2យន់បើលឹះឡើង42យន់ហើយវិញ ពួកយើងមិននឹងមានលុយច្រើនបែបនេះទេ លបងប៉ា42យន់ច្រើនណាស់ដូចសម្រាប់ខ្ញុំចឹង ឲ្យក្មួយពីរនាក់មកយើងឲ្យយកទៅលក់បានតើ មិនបានទេ បែបនេះបានទេលបងអើយ ហេឈប់សិន យេ ស៊ូប្រធានបើគ្មានខ្ញុំអាចធ្វើបាន វាយវា នេះនេះនេះឯងទាន់បានមកត្រឹមមកវិញនេះណា វាយមកអឺមកយកលោកគ្រូមិនប្រាប់ខ្ញុំ យូបាត់និយាយប្រាប់ហើយតើ លោកគ្រូនិយាយខ្លាំងតិចទៅម៉ានអីអាលែងចេះតែលោកគ្រូដោះស្រាយនោះ ចូលមក គេត្រូវរមួយគ្មានកម្លាំងតបតទេឆាប់ចូលទៅចាក់ការនេះណា អើយអើយអត់វាយជិបទេ យើយតែពួកលោកមកទៀមឡងក៏មកវាយមនុស្ស បានហើយជប់វាយគាត់ទៀតទៅ ចូលវាយគេទៅ បានហើយជប់ទៅ យើងចង់ខ្វេភ្នែករបស់ឯងខ្លាំងណាស់ពេលដែលឯងខ្វាត់ទៅយើងងាយស្រួលវាយឯងលេចយប់លេចយប់ទៅលេចយប់លេច សៀវហោសៀវកៅចាប់រត់ចេញមកបងវិញមក យប់ឡើយយោយោយោចេញចេញ វ៉ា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 ស៊ូបាទៀនឯងយើ ចេញទៅចេញទៅ វាយគេ វាយគេ ទៅ ទៅវាយគេទៅវាយទៅវាយទៅវាយទៅសម្រាប់គេទៅអាចយុទ្ធសម្រាប់សម្រាប់គេទៅ ជុំមកវិញជុំមកកុំសម្លាប់ខ្ញុំកុំសម្លាប់ខ្ញុំ លើកក្រោយតើឲ្យហ៊ានធ្វើបាបមនុស្សទៀតទេ សុំទោសសុំទោស លោកគ្រូខ្ញុំរកឃើញសេចក្តីថ្លៃថ្នូររបស់ខ្ញុំមកវិញហើយ សេចក្តីថ្លៃថ្នូររបស់មនុស្សគឺបាននឹងហើយឱកាសលោករកសេចក្តីថ្លៃថ្នូរមកវិញខ្ញុំក៏បានហាត់រឹត1ភាគ3របស់ខ្ញុំដែរ ក៏មិនឲ្យទៅរួចទៅវ៉ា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  បងមិនដែលបានឲ្យអូនរស់ក្នុងសេចក្តីថ្លៃថ្នូរម្ដងណាទេបងនឹងសងអូនវិញទៅជាតិក្រោយណាអូនសម្លាញ់អូ សាប់សាប់ជីវិតរត់ដូចជាថ្ងៃនេះ ពួកគេធ្វើអាត្មាអាយុខ្លាំងប៉ុន្តែទឹកភ្នែករបស់អាត្មាអត់ហូរមកមួយចម្រក់សោះ ខ្ញុំខ្ញុំក៏ជាក្មេងៗម្នាក់ដែរខ្ញុំមិនដែលបានឃើញមុខម្ដាយខ្ញុំតាំងពីតូចខ្ញុំបានសម្លាប់ពួកគេបានបំបែកបំបាក់ក្រុមគ្រួសារពួកគេវាជាកំហុសរបស់ខ្ញុំជាកំហុសរបស់ខ្ញុំខ្ញុំត្រូវតែមើលថែក្មេងទាំងពីរនេះអស់មួយជីវិត ខ្ញុំនៅតែដណ្ដើមសេចក្តីស្រឡាញ់មួយមកថែមទៀតប៉ុណ្ណោះទេ កម្លាំងរបស់ខ្ញុំបានកើនឡើងស្ទើរទាំងអស់ហើយ តោះឆាប់ទៅជួយយូនីផ្លឹបទៅ វាយបង្គំលាព្រះអង្គម្ចាស់ជននេះនាងពិតជាធ្វើឲ្យខ្ញុំឈួតរង្វេងខ្លាំងណាស់ជាស្រីដែលស្អាតលើគេលើលោកខ្ញុំម្ចាស់អៀនណាស់ព្រះអង្គសូមព្រះអង្គបាត់ព្រះនេតសិនបានទេព្រះអង្គសូមទ្រង់យាងចេញឆ្ងាយពីទីនេះទៅកូនចាំងចង់ផ្លុំរាជបល្ល័ង្កគេបានគំរាមខ្ញុំម្ចាស់ឲ្យយកមកបំពោះព្រះអង្គដើម្បីឲ្យព្រះអង្គសង្កត់ហើយកាន់គ្រប់គ្រងយកបន្ទុកនេះគឺជីវិតខ្ញុំទេបើមិនដូច្នេះទេវាមិនត្រូវស្លាប់ដោយងាយឡើយជូនេះដឹងទៅនាងក៏បានធ្វើសម្បុកនៅក្នុងពោះឯងរយៈពេល3ថ្ងៃហើយដល់ពេលធំធាត់ហើយសេនាមានសត្រូវអូយយយពេចពីងធំខ្លាំងណាស់អាខ្មោចស្វាឯងមករស់ស្លាប់អើយជនហាមនេះស្អីស្រឡាញ់មួយទៅប្រមាយកូស៊ីមថាប៉ុណ្្នឹងហើយនៅមិនមានស្អីស្រឡាញ់ទៀតតែគិតយ៉ាងម៉េចទៅសាមដងទៀតទៅមើលនៅតែអត់មានទៀតតែនេះឆាប់អត់នេះ គឺសុវត្ថិភាពឲ្យម៉ូតូតាំងនេះជូនីកញ្ចក់ខ្វេះបេះដូងនេះជាមេរៀនដែលចង់បានបេះដូងរបស់យើងយើងខ្វេះបេះដូងឯងមិនបានតែខ្វេះកលៀនឯងបានដល់ពីនោះខ្វេះកលៀនយើងអុយអើជូនីជូនីឲ្យមកឆាប់ឡើងមកឲ្យមកយកដួងកែវរបស់ឯងបកគលឲ្យពុកដើម្បីឲ្យពុកស្ដាំហត់ទៅឡើងវិញព្រះបិតាដួងកែវរបស់ខ្ញុំបានបកគលឲ្យគាត់បាត់ទៅហើយស្រីក្បាត់ចិត្តតអូនបានស្វែងរកបងអស់រយៈពេល1000ឆ្នាំមកហើយទោះបីជាអូនស្លាប់នៅក្នុងដៃរបស់បងក៏ដោយប៉ុន្តែអូនបានជួបបងហើយបើសិនជាមានជាតិក្រោយមែនអូននៅតែបន្តតាមរកបងទេបងត្រូវតែស្គាល់អូន នេះ ដង្ហើមនៃសេចក្តីស្រឡាញ់គឺជាដង្ហើមចុងក្រោយនៃមនុស្សដែលយើងស្រឡាញ់ប្រជុំគ្នា ចិនតងកុំខកចិត្តអីយូនីហ្វូហ្វូបានអស់ជីវិតទៅហើយពេលនេះលោកអាចរកបានសម្រាប់ការទទួលមកវិញខ្លាយទៅជាលោហាមកក្រាបនេះវិញយូនីមិនមានលើលោកទៀតទេខ្ញុំនៅជាមួយព្រះដើម្បីអ្វីទេខ្ញុំត្រូវទៅនៅជាមួយមនុស្សវិញស្លាប់ទៅការជំនួសសាមញ្ញដោះស្រាយបញ្ហាប្រជាជនជាមួយនឹងមន្ត្រីពួកអលួយអស់ទាំងនោះលោកមានគម្រោងមិនត្រឡប់ទៅឋានសួគ៌វិញទេមែនទេខ្ញុំចង់នៅក្នុងពិភពមនុស្សល្អណាស់នេះគឺជាបំណែកព្រលឹងយូអ៊ីបានអសល់ទោសខ្ញុំបានជប់ចេញពីសត្វបក្សីតូចមួយដែលអាចអមដំណើររបស់លោកបានព្រះអង្គមានមេត្តាករុណាដូច្នេះពេលរសៀលនៅលើផែនដីគឺជាការបំផុសគំនិតដ៏គួរឲ្យភ្ញាក់ផ្អើលអស់អ្នកដែលបានទទួលព្រះគុណរបស់ទ្រង់គោរពគាត់ដោយសេចក្តី